ចាក់គឺបានកម្មសិទ្ធិកាន់កាប់ដីធ្លីស្រុកច្បាប់វិញម្ដងដោយបញ្ហានៃការផ្ដោវិញ្ញាបនបត្រសម្គាល់សិទ្ធិកាន់កាប់ដីធ្លីចាក់គឺ២កន្លែងគឺស្ថិតនៅក្នុងភូមិកំពង់ត្រាចទី១ឃុំកំពង់ត្រាចខាងកើតស្រុកកំពង់ត្រាចខេត្តកំពតដែលបានអូបន្លាយយូរឆ្នាំមកហើយនៅពេលនេះក៏ត្រូវបានអភិបាលខេត្តកំពតចាក់គឺសម្រេចសម្រួលនិងសម្រេចឯកភាពគ្នាចេញបានឲ្យបានឆាប់រហ័សបំផុត នៅថ្ងៃទី២៣ខែមីនាម្សិលមិញនេះរដ្ឋបាលខេត្តកំពតចាក់គឺបានបើកកិច្ចប្រជុំគណៈកម្មាធិការគ្រប់គ្រងដីរដ្ឋថ្នាក់ខេត្តក្រោមអធិបតីភាពអៃវដំជាវតៃអភិបាលខេត្តដោយមានការចូលរួមពីអាជ្ញាធរស្រុកនិងមន្ត្រីពាក់ព័ន្ធដើម្បីកែសម្រួលទំហំដីឲ្យស្របទៅតាមនីតិវិធីច្បាប់និងមានការឯកភាពទទួលយកបានពីម្ចាស់ដីយោងតាមស្មារតីអនុក្រឹត្យលេខ90អនុក្រ របស់រដ្ឋាភិបាលដែលបានធ្វើឲ្យអនុប្រយោគដីចាគឺដូរពីទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមកជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋលើទីតាំងដីអតីតចាគឺទីបញ្ជាការដ្ឋានវរសនាតូចកាលពីព្រំដែនលេខ២២១កន្លែងនិង១កន្លែងទៀតជាអតីតផ្នែកសឹករងស្រុកកំពង់ត្រាចចំណុះតំបន់សឹករងកំពតស្ថិតនៅក្នុងភូមិកំពង់ត្រាចទី១ឃុំកំពង់ត្រាចខាងកើតស្រុកកំពង់ត្រាចខេត្តកំពតបើតាមជំនាញថាទីតាំងដីទាំងពីរកន្លែងនៅមិនអាចចេញនៅវិ
ដែលជាផ្លូវទឹកមួយយ៉ាងសំខាន់នៅក្នុងស្រុកកំពង់ត្រាច ដែលមានការសម្រុបសម្រួលពីក្រុមការងាររដ្ឋបាលខេត្តនិងជំនាញទឹកម្ចាស់ដីទាំងពីរកន្លែងគឺបានយល់ព្រមឯកភាពទទួលយកទៅតាមភាពជាក់ស្ដែងឯឧត្តមជឿតៃនៅក្នុងនាមប្រធានគណៈកម្មាធិការគ្រប់គ្រងដីរដ្ឋថ្នាក់ខេត្តបានឯកភាពតាមការសម្រេចរបស់អង្គប្រជុំដើម្បីការសម្រួលពីទំហំដីចំនួនចាគឺ 53,372,973 ម៉ែត្រការ៉េមកនៅទំហំដីជាក់ស្ដែងគឺចំនួនចាគឺ 35,7.7 ម៉ែត្រការ៉េដែលផ្អែកទៅតាមការយល់ព្រមពីម្ចាស់សុំសិទ្ធកាន់កាប់អេវដាំជឿតៃបានសុំបានជំរុញទៅដល់ជំនាញនិងភិក្ខីពាក់ព័ន្ធចាគឺសុំពន្យល់ការងារចេញវិញ្ញាបនបត្រសម្គាល់អាចលនៈទ្របដល់ម្ចាស់ដីខាងលើនេះឲ្យបានឆាប់រហ័សតាមដែលអាចធ្វើទៅបានចានេះគឺជាការសម្រុបសម្រួលនិងការជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែរនៅពេលកន្លងមកដែលពួកគាត
ចុះកាំងបញ្ហាប៉ុន្តែដោយសារតែមានការចុះជួយនឹងជ្រោមជ្រែងនឹងគិតគូអំពីបងប្អូនប្រជារដ្ឋពីអភិបាលខេត្តកំពតចាស់គឺទៅលើបញ្ហានេះគឺចុះ ដោះស្រាយផ្ទាល់តែម្ដងហើយការពិភាក្សាគ្នានេះក៏មានការយោគយល់និងយល់ព្រមទាំងសងខាងណែអញ្ចឹងទន្ទឹមទៅនឹងការដោះស្រាយចេញហើយសូមពន្យល់នៅក្នុងការផ្ដល់នៅកម្មសិទ្ធិកាន់កាប់ស្រុកច្បាប់ជូនទៅដល់ពួកគាត់នឹងឲ្យបានលឿននិងឆាប់រហ័សដើម្បីពួកគាត់នឹងងាយស្រួលនៅក្នុងការយកទៅប្រើប្រាស់ជាបន្តទៀត